ឹងតែជាមនុស្សសាមញ្ញម្នាក់តែបានធ្វើឲ្យកក្រើករំជួយដល់ពិភពសិល្បៈស៊ី So yeah, it's more than awesome. I just want to try. តោះទៅស្មោះឡើយអត់មានដៃមនុស្សម្នាក់ដែលគ្រប់គ្នានិយាយតតគ្នានឹងបង្ហាញខ្លួននៅលើកញ្ចក់ទូរទស្សន៍ឯងសមៅ A Street Magic Man នឹងមកដល់ឆាប់ឆាប់នេះ It's really the best one